គ្រូបង្រៀនក៏ជាគ្រូយើងគ្រូពេទ្យក៏ជាគ្រូយើងអ្នកណាក៏ជាគ្រូរបស់យើងបានដែរខ្ញុំចាត់ទុកមនុស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាជាគ្រូរបស់ខ្ញុំកុំភ្លេចអ្នកណាក៏ដោយក៏អាចក្លាយទៅជាគ្រូយើងបានដែរកសិករម្នាក់ក៏អាចក្លាយទៅជាគ្រូរបស់យើងបានដែរអ្នកសិក្លោម្នាក់ក៏អាចក្លាយទៅជាគ្រូរបស់យើងបានដែរនៅពេលដែលយើងសួរនាំពីគាត់នៅអ្វីដែលយើងអត់ចេះគាត់ឆ្លើយតបមកជាមួយយើងគឺជាការបង្រៀនយើងកុំចាំតែគ្រូនឹងចេញពីមហាវិទ្យាល័យថ្នាក់នេះថ្នាក់នេះគឺក្រាន់តែកសិករម្នាក់ជួនពីការម្នាក់ក៏អាចក្លាយទៅជាគ្រូរបស់យើងម្នាក់បានដែរព្រោះគាត់ពន្យល់យើងថានៅពេលដែលគាត់ពិការគាត់មានតម្រូវការអញ្ចឹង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 ការគិតគូររបស់គាត់បែបនេះបែបនេះចឹងធ្វើឲ្យយើងយល់ដល់តែយើងរៀបចំក្របខណ្ឌគោលនយោបាយដាក់ទៅវាត្រូវរឿងចឹងកសិករក៏ជាគ្រូយើងកម្មករក៏ជាគ្រូយើងជនពិការក៏ជាគ្រូគ្រូបង្រៀនក៏ជាគ្រូយើងគ្រូពេទ្យក៏ជាគ្រូយើងអ្នកណាក៏ជាគ្រូរបស់យើងបានដែរខ្ញុំចាត់ទុកមនុស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាជាគ្រូរបស់ខ្ញុំបញ្ហាវានៅកន្លែងហ្នឹងព្រោះខ្ញុំអត់មានទេខ្ញុំមនុស្សចាប់ឆាយទេចាប់ឆាយប៉ុន្តែអាចចាប់ឆាយហ្នឹងហើយដែលរៀបចំគោលនយោបាយត្រូវជាមួយនឹងគោលដៅរបស់ប្រជាជនចង់បានចង់បាន